សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទ Phanny នៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញនៅចំណុចមួយដែលអ្នកទាំងអស់គ្នាកំពុងតែប្រើប្រាស់ smartphone ជាពិសេស smartphone Samsung ដែលបានធ្វើការអាប់ដេតទៅកំណែអាប់ដេតចុងក្រោយហ្នឹងគឺមានមុខងារមួយដែលខ្ញុំចង់ចែករំលែកទៅអ្នកទាំងអស់គ្នានោះគឺ clock កន្លែងនាឡិកាបាទយើងចុចចូលមកគឺវានឹងបង្ហាញអាឡាមមួយបាទដែលយើង scroll ខាងលើនេះបាទខ្ញុំសូម scroll ឲ្យមើលគឺវានឹងបង្ហាញ clock នោះគឺ bed time start in 4 minutes មានន័យថា your bed time in 10គឺវា set auto យើងម៉ោង10ត្រូវដល់ម៉ោងគេងហើយម៉ោង7ព្រឹក AM ឬម៉ោងយើងត្រូវភ្ញាក់អញ្ចឹងណាគឺវាលយដែរត្រង់នេះដែលពីមុនគឺអត់ដែលមានទេកន្លែង sleep detail នេះយើងអាចចុចមើលបញ្ជាក់ទៀតមកបាទកន្លែង Samsung Hill បាទយើងត្រឡប់មកវិញយើងអាចចុចចូលទៅកន្លែងម៉ោងនឹងតតែម្ដងដើម្បីមើលព័ត៌មានលម្អិតបាទ sleep time គឺវា set auto ដែលខ្ញុំកំពុងតែធ្វើការ record វីដេអូនេះគឺសល់តែ2នាទីទៀតទេនឹងដល់ម៉ោងគេងម៉ោង10បាទគឺ bedtime mode វាលក្ខណៈពិសេសត្រង់ថាកន្លែង bedtime mode នេះគឺ change screen របស់យើងទៅជា grayscale and matte call alert and other sound during your bedtime គឺវា change អត់ឲ្យមានការ call ដូចជា alert ផ្សេងឬក៏ sound សំឡេងនៅពេលដល់ម៉ោងយើងគេងហ្នឹងណាទីទៀតគឺវានឹង load 1នាទីទៀតបាទរងចាំ1នាទីទៀតវានឹង load ទៅជា gray តែម្ដងគឺមុខងារដូចជា internet យើងបើកអីគឺវាបិទ notification ក៏ដូចជា change call គឺ call អត់ចូលទេម្លងពេលហ្នឹងគឺ call មកលក្ខណៈតែស្ងាត់ហ្មងយើងអត់ដឹងទេដូចថាយើងបើយើងទុកទូរស័ព្ទចោលគឺយើងអត់ដឹង miss call ទេពេលយើងក្រោកពីគេងមកគឺមិនឃើញ miss call នេះជាលក្ខណៈពិសេសមួយដែររបស់មុខងារថ្មីនៅលើ clock ហ្នឹងគឺ bed time ហ្នឹងគឺវា remind រំលឹកយើងដល់ម៉ោងគេងបាទដល់ម៉ោង7គឺវានឹងរោឲ្យយើងក្រោកញាក់អញ្ចឹងណាហើយយើងក៏អាចសេរីទៅតាមនឹងទៅបើអ្នកទាំងអស់គ្នាចង់ដូរបាទចង់ដូរថាអត់ទេខ្ញុំគេងម៉ោង9កន្លះឬក៏ម៉ោង11អីយើងអាចដូរបានប៉ុន្តែនេះគឺវា set auto របស់ទូរស័ព្ទនឹងហើយអូខេយើងអាច save ទៅតាមនឹង wake up នេះបាទគឺវានឹងប្រាប់ពីចំណុចលម្អិតផ្សេងៗយើងដាក់ alarm របស់យើងបានផងដែរអូខេនេះគឺដល់ម៉ោងហើយ 10:00 ខាងលើអ្នកទាំងអស់គ្នាបាទគឺ screen អេក្រង់ទូរស័ព្ទរបស់ខ្ញុំគឺវាប្រែទៅជា gray ហើយពុកផេះហើយយើងចុចចេញមកក្រៅវិញបាទគឺបែបនេះគឺ alert set 9 ម៉ោង from now មានថាយើងគេង9ម៉ោងអូខេគឺវាចេញគឺយើងចេញមកក្រៅនេះគឺសខ្មៅ gray បែបនេះតែម្ដងមានថាយើងវារំលឹកយើងកុំឲ្យយើងលេងទូរស័ព្ទទៀតដល់ម៉ោងគេងហើយត្រូវទម្លាក់វាចោះដើម្បីចូលទៅគេងបាទគឺមុខងារនេះគឺល្អសម្រាប់ដែលគាត់អ្នកទាំងគ្នាដែលមិនទាន់ដឹងអាចប្រើប្រាស់មុខងារនេះដូចនៅលើទូរស័ព្ទដៃរបស់ខ្ញុំបានបាទនេះជាអ្វីដែលខ្ញុំចង់ចែករំលែកទៅដល់អ្នកទាំងអស់គ្នាអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា